ថ្ងៃហ្នឹងអ្នកទាំងអស់គ្នានៅតែពាក្យ老公老婆老公老婆តើណាក៏លឺ老公老婆ដែរប៉ុន្តែអត់ដឹងពាក្យហ្នឹងមានន័យថាម៉េចត្រូវអត់មកសញ្ញាប្រាប់老公老公老公មានន័យថាប្តីឬក៏ស្វាមីដែលអ្នកទាំងអស់គ្នាហៅថា老公老公ហ្នឹងប៉ុន្តែពាក្យដែលត្រូវរបស់វាគឺ老公老公រីឯ老婆老婆ហ្នឹងពាក្យត្រូវរបស់វាគឺ老婆老婆老婆មានន័យថាប្រពន្ធឬក៏ភរិយា没有钱没有钱没有钱មានន័យថាអត់លុយឬក៏គ្មានលុយប៉ុន្តែបើយើងយកពីរពាក្យហ្នឹងផ្គុំចូលគ្នា老公老婆没钱了老公老婆没钱了មានន័យថាប្តីប្រពន្ធអស់លុយចាយឯឬក៏ប្រពន្ធអស់លុយចាយឯប្តីអញ្ចឹងអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តបានហើយបើអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំចែករំលែកពាក្យផ្សេងទៀតណាអាច comment ខាងក្រោមវីដេអូនេះបាន។ Bye bye ជម្រាបលាទាំងអស់គ្នា។